ដល់ពូជួបការសំធ្វើសង្សារនឹងអូនក្នុងថ្ងៃបន់សង្សារអ្នកណាអ្នកណាក៏ថាសុំគ្នាបែងដុំលោតដុំដាក់ភ័យអូញោដើមទ្រូងយើងហូរសស្រាក់តាំងចិត្តស្នាហើយសារភាពមិនខ្មឹងព្រោះតាមស្រឡាញ់អូនយូរ